ស្អីអាពៅហ៎ហើយនិយាយស្អីអាពៅអូសិស្សច្រឡាទីម៉ានណាអាពៅទី4ហើយអូយកែអាពៅហ៎ថាទី4ទៀតជុំអូ ទីបុកហូ បុកលហុង មាន វត្តបន្លាយខ្លង មានមាន សិស្សច្រឡារៀនបានលេខមកពៅហ៎ហាពៅ ចាស់ទេអានេះយោ រៀនអត់ចេះទេ តខ្ញុំ តខ្ញុំអូអនឯងបានលេខបាន ខ្ញុំខ្ញុំអត់តនេះផងគ្រូត នេះទៅណាអាពៅអូនេះអ្នកលក់បុកលហុងបងប្អូនអូយនេះតបាល់បុកបុកតបាល់បងប្អូនបាទបុកតបាល់ណាបងប្អូនបាទមិនមែនតបាល់បុកទេណា ហមចានអូនេះចា អូបុកលហុងមួយចាន1000អូអែមហួអេបុកលហុងមួយចាន1000បងប្អូនធ្លាប់ហូបមួយចានណាហ្នឹងកាដែរយើងហូបហូបមួយចានបាន 5000 5000ហ៎អូបងប្អូនចង់ចង់ហូបបុកលហុងមួយចាន1000មកទីនេះហ៎បងប្អូនមួយចាន1000មកបងប្អូនអូ មានតែចំណៃនៅបន្លាយខ្លះ មានតែចំណីនៅបន្លាយខ្លងទេដែលធូរធូរថ្លៃអ៊ំគាត់ថា ចូលកាមេរ៉ាទៀត អូខ្ញុំពិតជាសង្ហាខ្លាំងមែនតើណាទីអីពិសី ទិញនំពពី ខ្ញុំពពីអឺអាពៅរៀនបានលេខមកអាពៅ ខ្ញុំបានទី ជួយបកែបអើយហូបអីបកែមហ៎មិនហូប ញ៉ាំអី មិនញ៉ាំបុកល្ហុងមួយចាន1000ហ្នឹងណាចូលញ៉ាំបុកល្ហុងមួយចាន1000រៀនបកែវអូអាពៅអូយ៉ាអាពៅលេខបានលេខ1ជួយអូអេមហ៊ូអេសិស្សសាលានៅខាងវត្តបន្លាយខ្លងបងប្អូនអូយឆ្លាតឆ្លាតហ៎លេខ1លេខ2សង្ហាសង្ហាទៀតអញ្ចឹងអូ ខ្ញុំខ្ញុំខ្ញុំខាដាច់ យំចាំថ្ងៃនេះថ្ងៃអាទិត្យរៀនដែរអូថ្ងៃសៅរ៍អូច្រឡំមកពៅហ៎អូបងច្រឡំមកស្ថ្ងៃអាទិត្យថ្ងៃនេះហ៎បាត់បន្លាយខ្លងបងប្អូនអើយដល់ម៉ោងសោះច្រឡាចេញលេងហ៎បងប្អូនហែហមមកអាសោះស្រឡាបងប្អូនលោកឲ្យចេះច្រឡាដុំនេះ កន្លែងហ្នឹងបងប្អូនដែលវត្តបន្លាយខ្លងដែលខ្ញុំធ្លាប់តែថតតូចភ្នំឲ្យបងប្អូនបានឃើញបងប្អូនបាទតែម៉ោងនេះអត់ជួបបងប្អូនអត់ឃើញមកបែបវាហូបឆ្អែតទេវាអត់មកសត្វហ្នឹងទូទៅបើសិនវាឃ្លានគឺវាចុះមកបងប្អូនហើយខាងខាងនេះគឺវត្តគេបងប្អូនវត្តបន្លាយខ្លងហើយក្នុងហ្នឹងមានព្រៃមួយដុំហ្នឹងហើយនឹង ខាងក្រោយហ្នឹងភ្នំហ្នឹងគឺព្រៃសល់តែមកភ្នំហ្នឹងបងប្អូនក្រៅប៉ុណ្ណឹងជុំវិញហ្នឹងសិតតែតែបងប្អូនប្រជាជនយើងនៅក្នុងភូមិបន្លាយខ្លងហ្នឹងពីមុនមានស្វាមានអីនៅហ្នឹងអញ្ចឹងណាតែលើបាត់អស់លីងបងប្អូនអើយមានតែតូចតែមកថ្ងៃនេះអត់ជួបទៀតបងប្អូនតមកព្រឹកម៉ោង6ម៉ោង7មិនជួបហើយថ្ងៃល្បាក់ម៉ោង4អីនោះបានវាចុះមកអញ្ចឹងបងប្អូនថ្ងៃអាសៀល នៅក្នុងវត្តបន្លាយខ្លងអានេះផ្លូវទៅវិញបងប្អូនផ្លូវចាក់ទៅខេត្តវិញបាត់ទៅឆ្វេងទៅខេត្តបាត់ស្ដាំទៅព្រះវិហារបងប្អូន